លោកអ្នកនាងជាទីមេត្រីកាលពីម្សិលមិញនេះអតិថិជនជាច្រើនមកចូលរួមនិងគាំទ្របានធ្វើសន្និសីទសារព័ត៌មាននៅឯមជ្ឈមណ្ឌលផ្តល់សេវាកម្មថែទាំនិងជួសជុលរថយន្ត Mazda Jeep និង Ram ក្រុមហ៊ុន AMA Cambodia ត្រូវបានតែងតាំងជាអ្នកផ្តល់សេវាកម្មផ្នែកថែទាំនិងជួសជុលរថយន្ត Mazda Jeep Ram ពី Stellantis Brand Jeep និង Ram នៅកម្ពុជានៅក្នុងនោះឃើញថាលោកងួនសាងអគ្គនាយកក្រុមហ៊ុន AMA លោកនូណារុនជានាយកគ្រប់គ្រងនិងលោកសច្ច័យ After Sale បានបកស្រាយធ្វើជាវិក្កាមិនលោកកតុងធ្វើសេចក្តីរាយការណ៍ថ្ងៃទី12ខែសីហាឆ្នាំ2024 Stellantis បានប្រកាសថាក្រុមហ៊ុន AMA Cambodia Merco គឺជាដៃគូសេវាកម្មផ្នែកថែទាំនិងជួសជុលសម្រាប់រថយន្ត Mazda Jeep និង Ram នៅកម្ពុជាដែលមានប្រសិទ្ធភាពចាប់ពីថ្ងៃនេះតទៅ Jeep ត្រូវបានបង្កើតជាគេដំណើរដ៏អស្ចារ្យនៅក្នុងឡុងពេលជាង80ឆ្នាំកន្លងមកនេះដែលបង្ហាញថារថយន្ត Jeep គឺជារថយន្តប្រភេទ SUV ដែលមានសមត្ថភាពភាពប៉ិនប្រសប់និងអាចសម្របគ្រប់ស្ថានភាពផ្លូវសម្រាប់បំពេញតម្រូវការធ្វើដំណើរដែលល្អឥតខ្ចោះចំណែកឯរថយន្ត Ram RAM គឺជាប្រភេទរថយន្ត Pickup ប្រភេទធំដែលត្រូវបានគេដឹងថាជាប្រភេទរថយន្តដែលធន់និងអាចប្រើប្រាស់បានយូរបំផុតនៅសហរដ្ឋអាមេរិកដែលនេះសបញ្ជាក់ថារថយន្តនេះអាចប្រើប្រាស់បានលើសពីដែនកំណត់ប្រកបដោយភាពងាយស្រួលនិងបច្ចេកវិទ្យាទំនើបលោកងួនសាំងអគ្គនាយកនៃក្រុមហ៊ុន AMA Cambodia បានមានប្រសាសន៍ថាយើងពិតជាមានសក្តានុពលសមណរីករាយជាខ្លាំងសម្រាប់ការទទួលបានសិទ្ធិផ្តាច់មុខលើការផ្តល់សេវាកម្មថែទាំនិងជួសជុលរថយន្ត Mazda Jeep និង Ram ដល់អតិថិជននៅកម្ពុជាក្រុមការងារយើងខ្ញុំមានជំនាញយ៉ាងច្បាស់លាស់ព្រោះគាត់ទាំងអស់គ្នាសុទ្ធតែទទួលបានការបង្ហាត់បង្រៀននិងទទួលស្គាល់ពីសមត្ថភាពក្នុងការផ្តល់សេវាកម្មនិងបម្រើជូនអតិថិជនស្របតាមស្តង់ដារត្រឹមត្រូវរបស់ម៉ាកទាំងពីរនេះស្របតាមការប្តេជ្ញាចិត្តរបស់ពួកយើងក្នុងការផ្តល់នូវគុណភាពសេវាកម្មដល់អតិថិជនកិច្ចសហការការងារជាដៃគូជាមួយក្រុមហ៊ុន AMA Cambodia Merco និងពង្រឹងបទពិសោធន៍សេវាកម្មក្រោយការលក់ចំពោះការថែទាំនិងជួសជុលរថយន្ត Jeep និង Ram ជូនដល់អតិថិជនក្នុងប្រទេសកម្ពុជាឲ្យកាន់តែប្រសើរជាងមុនក្រុមការងាររបស់យើងខ្ញុំមានភាពជឿជាក់យ៉ាងពេញទំហឹងក្នុងការផ្តល់ជូនអតិថិជនរបស់យើងនៅជំនួយផ្នែកសេវាកម្មកម្រិតខ្ពស់បំផុតដើម្បីធានាថារថយន្ត Mazda Jeep និង Ram នៅតែបន្តផ្តល់នូវដំណើរការដ៏ពិសេសដែលឆ្លុះបញ្ចាំងពីគុណភាពនិងភាពជឿជាក់ចំពោះម៉ាកល្បីទាំងពីរនេះដូចដែលបានស្គាល់កន្លងមកនេះគឺជាប្រសាសន៍បន្ថែមដែលរៀបរាប់ដោយលោក Daniel Consoles COO Asian Stellantis អតិថិជនអាចមកកាន់មជ្ឈមណ្ឌលសេវាកម្មថែទាំនិងជួសជុលរថយន្ត Mazda Jeep និង Ram នៅកែងមហាវិថីអុកញ៉ាហ៊ុននាងនិងមហាវិថីសំណាច់ហ៊ុនសានផ្លូវ60ម៉ែត្រសម្រាប់ព័ត៌មានបន្ថែមឬធ្វើការណាត់ជួបសូមទំនាក់ទំនងមកលេខ089 888 117Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន AMA Cambodia